ម៉ែទៅហើយបងចេញដំណើរទៅហើយនេះនេះនេះខៃអីដែរចេញហើយចេញដំណើរទៅហើយអានេះទីអ្នកណាប់ចិត្តទីអ្នកណាប់ចិត្តមកស្រែស្រូវកាហ្វេស្ដាប់ចង្រិតកូនផ្អាតកូនកតាយំហើយភ្លៀងមកមេតិចទៀតណាមានតែនំហ่าតែនំមួយអ្នកលក់តាណាអ្នកលក់មកនេះមកដល់ហើយស្រែស្រូវកាហ្វេបងប្អូនថ្ងៃនេះតិចតិចរមណីបាទអទេសភាពស្រះឈូកខាងនេះស្រះឈូកបងប្អូនបាទស្រះឈូកស្អាតណាស់ស្រះឈូកដ៏ស្រស់បំប្រងរៀបត្រីដ៏សែនរមស្រស់ត្រកាលបាទពណ៌ត្រួយជេកត្រចះត្រចង់ម៉ែអង្គុយមើលប៉ុណ្ណឹងមកណាចាំតូននោះចាំម៉ែដើរទៅបាទនេះទេសភាពស្អាតណាស់បងប្អូនពណ៌បៃតងបាទលម្អដោយភ្លើងពណ៌បៃតងបាទកន្លែងនេះគឺស្រះឈូកទេបងប្អូនណាស្រះឈូកបាទយើងអាចមកគយគន់ស្រះឈូកបេះផ្លែឈូកលេងយ៉ាងសប្បាយរីករាយនៅស្រែស្រូវកាហ្វេបងប្អូនភីឆានមកតាពេលថ្ងៃឯងឥឡូវនេះខ្ញុំបង្ហាញបងប្អូនឲ្យបានឃើញទិដ្ឋភាពពេលរាត្រីបាទទិដ្ឋភាពរាត្រីឃើញថាពណ៌បៃតងស្រស់តែម្ដងហើយឮសំឡេងចង្រិតស្រែកយំបាទហើយនឹងកូនក្អាត់បាទសំនឹងឈ្មោះថាស្រែស្រូវកាហ្វេទៅខាងវាស្រែវិញបាទនេះហើយបងប្អូនខ្ញុំមកមើលមីងក៏ឆ្លៀតចូលស្រែស្រូវកាហ្វេទៅបងប្អូនបាទទិដ្ឋភាពស្អាតណាស់បងប្អូនអើយស្អាតមែនតើបាទកំពុងតែចាត់ចែងរៀបចំទិញចំណីអាហារខ្លះទៅនៅទីនេះមកខាងឆ្វេងដៃវិញហ្មងបងប្អូនយើងត្រឡប់ពីស្រះឈូកមកមកវាស្រែបាទខាងនេះគឺមានខាងការ៉ាអូខេមានគួយគន់នៅសัตว์ផ្ន្សាយសត្វផ្សេងៗទៀតបាទនេះផ្លូវដើរឆ្ពោះទៅកន្លែងការ៉ាអូខេព្រីបងប្អូនហើយនឹងកញ្ចក់ផ្សេងៗនឹងស្ពានហើយកន្លែងកញ្ចក់បេះដូងចាមែនណាគេឲ្យច្រៀងតាមកបងប្អូនអើយងងឹតសូនអញ្ចឹងយ៉ាប់ពិបាកនឹងទស្សនាណាទិដ្ឋភាពពេលយប់បាទនេះគួយពីអ្នកអ៊ំដល់ពីមកជាងៅគេដើរអត់ទាន់ផុតហ្នឹងខ្ញុំមិនដឹងមកស្អីដល់ដល់ចូលមកសបុកទៅបាទអត់មានហ្វ្រេនជាមួយបងស្រីហ្នឹងណាអត់អីគិតដាក់សក់ខ្មែរហ៎ណាបងក៏ថានឹងផ្ញើរូបភាពនេះទៅម៉ែទៅប្រពន្ធគាត់មិនមែនម៉ែអីទេម៉ែប្រពន្ធឥឡូវនេះប្តីបានមកកណ្ដំបនស្រែស្រូវកាហ្វេបាទចង់ផ្ញើទិដ្ឋភាពនេះផ្ញើភរិយានៅផ្ទះបានទស្សនាហើយឃើញហើយ complete follow pageជួយ share ជួយ like ផងបាទមើលមើលតាមផ្ញើទៅម៉ែឈ្មោះអីប្រពន្ធម៉ែរឿមអេ Facebook ហ្នឹងណា
ទៅទីហើយបាទស្រែស្រូវកាហ្វេបងប្អូនបាទស្មានឯងម៉ោង 7:08 ហើយបងប្អូនតាំងមកម៉ែហូបបាទបាទនាំគ្នាមកហូបឈូកវិញស្រែស្រូវកាហ្វេបាទតែស្រូវបាទមានឆែអីគេដាក់ផ្សែងគេដាក់ផ្សែងហុយបាទបងប្អូនអើយសុបាយមួយយ៉ាងដែរបងប្អូនយើងមកស្មាននឹងមកស្មាននេះគឺបងប្អូនយើងក៏ស្រោតទៅគេឋានរៀងៗខ្លួនហើយបាទនៅតែអ្នកមកក្រោយចូលសម្រាកជើងរាក់ដៃនេះទៅបងប្អូនបាទអាកុំភ្លេចជួយ share ជួយ like follow page ផងបងប្អូនបាទអរគុណហើយដើម្បីឲ្យបានបងប្អូនទៅទៀតបានឃើញទស្សនភាពពេលរាត្រីបងប្អូនពេលរាត្រីនៅស្រែស្រូវកាហ្វេក្រុងបាត់ដំបងយើងហ្នឹងបាទមកតាមផ្លូវបំបាយ highway បងប្អូនបងប្អូនឃើញហើយផ្លូវបំបាយ highway អូតាគីបាទឡើងដល់ឡើងខែនិយាយគេនិយាយដល់មកជុំមកចាំដាច់ងាយអត់ហើយទៅយកនៅរបស់ទៅយកដែរយកទៅនេះណាទីមកមកជាមួយទៅទៀតមកដល់ព្រះតាទៅមកដល់ព្រះតាទៅមកដល់ព្រះតាដល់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 ដ
គឺសាច់កបីហើយគោអត់យកសាច់ជ្រូកទេបាទនៅកន្លែងស្រែស្រូវកាហ្វេស្រែស្រូវកាហ្វេកាហ្វេស្រែស្រូវកាហ្វេម៉ែទៅហើយបងចេញដំណើរទៅហើយនេះខៃឲ្យដែរណាចេញហើយចេញដំណើរទៅហើយ